ពីផ្លុតមកយើងសង្ងមទៅធ្លីផ្លុតមកយើងនេះមកជួងមកនេះគេផុតទៅចម្លាយសុំមួយផងឡាយបានចិត្តមីកន្លែងដាច់ភេកបាត់ទៀតដែរដាច់ភេកអាប់ភេកខ្លួនឯងបាច់ភេកប្រទេសដាច់ប្រទេសនឹងកើតស្អីវិញដាច់ប្រទេស